hen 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 មានន័យថាចម្លែក strange weird 皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកយើងទៅសិក្សាអំពីពាក្យ JLPT N4 បន្ថែមទៀតទាំងអស់គ្នានៅខាងចុងវីដេអូនេះខ្ញុំនឹងមានកូនតេស្តតូចមួយសម្រាប់តេស្តការចងចាំរបស់អ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាបានចងចាំពាក្យទាំងអស់នេះដែរឬទេបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like និង subscribe channel របស់ខ្ញុំផងでは早速始めましょうតើកុំឲ្យខាត់ពីយើងចាប់ដល់ទាំងអស់គ្នាពាក្យទី1របស់យើងថ្ងៃនេះគឺ handbag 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 មានន័យថាកាបូបយួរដៃ handbag ចឹង handbag នឹងគឺជាប្រភេទកាបូបយួរដៃដែលមនុស្សស្រីតែងកាន់ទេណាអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នា handbag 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 មានន័យថាកាបូបយួរដៃឥឡូវយើងទៅមើលពាក្យបន្តហាក់ហាក់ហាក់មានន័យថាស្លឹកឈើ leaves ចឹងពាក្យថាហាក់មួយនេះគឺយើងសំដៅទៅលើស្លឹកឈើឲ្យទៅជាប្រភេទស្លឹកឈើគឺយើងប្រើពាក្យថាហាក់ですねយើងអាចនិយាយថាហាが落ちるហាが落ちるមានន័យថាស្លឹកឈើជ្រុះពាក្យថា落ちるមានន័យថាជ្រុះអញ្ចឹងហាが落ちるមានន័យថាស្លឹកឈើជ្រុះですねចឹងយើងទៅរៀនអានទាំងអស់គ្នាហាហាហាមានន័យថាស្លឹកឈើចុះនឹងទៅមើលពាក្យបន្តhiken hiken hiken មានន័យថាមើល looking at អញ្ចឹងពាក្យថា hiken នេះគឺមានន័យថាមើលប៉ុន្តែគឺវាខុសពីពាក្យ mirror មានន័យថាមើលដែរប៉ុន្តែក្នុងន័យគួរសមយើងនិយាយទៅកាន់មនុស្សដែលមានឋានៈខ្ពស់យើងដាក់ខ្លួនយើងនិយាយទៅកាន់គេណាយើងប្រើពាក្យ hiken បើយើងប្រើពាក្យ mirror ក៏បានដែរប៉ុន្តែ mirror គឺពាក្យទូទៅមានន័យថាយើងនិយាយក្នុងឋានៈស្មើគ្នាធម្មតាតែបើសិនជាយើងចង់ដាក់ខ្លួនយើងបន្ទាបខ្លួនយើងចុះហើយយើងនិយាយទៅកាន់គេអានេះយើងប្រើពាក្យ hiken ឧទាហរណ៍ថា mail を拝見します mail を拝見しますមានន័យថាមើល email ឬក៏មើលសារនឹងឯងですね mail គឺមានន័យថា email នេះគឺ Gmail របស់យើងនឹងឯងអញ្ចឹង hiken するនឹងគឺមានន័យថាមើលប៉ុន្តែក្នុងន័យគោរពនរណាម្នាក់នេះក្នុងន័យយើងដាក់ខ្លួនយើងអញ្ចឹងទៅរៀនអានទាំងអស់គ្នា hiken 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 មានន័យថាមើលអញ្ចឹងទៅមើលពាក្យបន្ត歯医者歯医者歯医者មានន័យថាពេទ្យថ្មិញ dentist ចឹងពាក្យ hai shot នឹងបើសិនជាយើងមើលទៅតាមអក្សរគឺយើងអាចនឹងអត្ថន័យតែម្ដងですねព្រោះថាពាក្យថាហាក់នេះគឺមានន័យថាថ្មិញអក្សរមួយនេះមានន័យថាថ្មិញអក្សរមួយនេះមានន័យថាគ្រូពេទ្យណា shot នឹងគឺមានន័យថាមនុស្សអញ្ចឹងមនុស្សគ្រូពេទ្យថ្មិញですねអញ្ចឹងមានន័យថាពេទ្យថ្មិញឧទាហរណ៍歯医者になりたい歯医者になりたいមានន័យថាខ្ញុំចង់ក្លាយជាពេទ្យថ្មិញですね歯医者មានន័យថាពេទ្យថ្មិញになりたいなりたいមានន័យថាចង់ខ្លាយជាអញ្ចឹងចង់ខ្លាយជាពេទ្យថ្មិញហើយចានេះណារីតៃអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នាហាអ៊ីសាហើយសាហើយសាមានន័យថាពេទ្យថ្មិញអញ្ចឹងយើងទៅមើលពាក្យបន្ទាប់ហាកូប៊ូហាកូប៊ូហាកូប៊ូមានន័យថាជញ្ជូនto carry ឧទាហរណ៍荷物を運ぶ荷物を運ぶមានន័យថាជញ្ជូនអីវ៉ាន់ឬក៏ជញ្ជូនកេះឡាំងពាក្យថា荷物មានន័យថាអីវ៉ាន់ឬក៏ជាកេះអីវ៉ាន់ហ្នឹងឬក៏យើងអាចនិយាយថាជាកាបូបវ៉ាលីរបស់យើងហ្នឹងក៏បានដែរណា荷物運ぶមានន័យថាជញ្ជូនអញ្ចឹង運ぶអញ្ចឹង荷物を運ぶមានន័យថាជញ្ជូនកាបូបឬក៏ជញ្ជូនអីវ៉ាន់នឹងឯងですねអញ្ចឹងឥឡូវទៅរៀនអានទាំងអស់គ្នា運ぶ運ぶ運ぶមានន័យថាជញ្ជូនអញ្ចឹងឥឡូវទៅមើលពាក្យបន្ទាប់はっきりはっきりはっきりមានន័យថាច្បាស់លាស់ clearly
ពាក្យថា hakiri គឺមានន័យថាច្បាស់ប្រកបនៅពេលដែលយើងធ្វើរឿងអីគេមួយច្បាស់គឺយើងប្រើពាក្យ hakiri suru ですね hakiri suru ណាធ្វើឲ្យច្បាស់លាស់ធ្វើឲ្យប្រកបតែបើសិនជាយើងនិយាយពីការមើលឃើញគឺមានន័យថាមើលច្បាស់ឧទាហរណ៍ថាយើងមើលពីចម្ងាយទៅឃើញភ្នំឬក៏យើងឃើញអាគារមួយខ្ពស់ច្បាស់យើងអាចនិយាយថា hakiri mieru hakiri mieru យើងអាចនិយាយថា biru ga hakiri mieru biru ga hakiri mieru មានន័យថាខ្ញុំឃើញអាគារច្បាស់ណាស់យើងចង់និយាយបែបហ្នឹងនេះណាអញ្ចឹងឥឡូវយើងទៅរៀនទាំងអស់គ្នា hakiri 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 មានន័យថាច្បាស់លាស់ចុះយើងទៅមើលពាក្យបន្ត hanami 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 មានន័យថាការទស្សនាផ្កាសាគុរារី cherry blossom viewing ចឹងពីថា hanami គឺមានន័យថាការទស្សនាផ្កាសាគុរារីですねគឺនៅប្រទេសជប៉ុននៅពេលដែលខែ4គឺជាខែដែលផ្កាសាគុរារីអញ្ចឹងជាទូទៅនៅពេលដែលដល់ខែហ្នឹងគឺម្នាក់គេនាំគ្នាទៅសួនសាគុរ៉ានិយាយសួនផ្កាសាគុរ៉ាហ្នឹងដើម្បីអង្គុយទស្សនាផ្កាហ្នឹងអញ្ចឹងទៅឬក៏ទៅថតរូបជាមួយនឹងផ្កាសាគុរ៉ាដែលស្រស់ស្អាតនឹងឯងនេះគឺអត់មានស្លឹកទេគឺមានតែផ្កាសុទ្ធហើយផ្កាសាគុរ៉ាហ្នឹងគឺជាទូទៅរីកបានតែមួយអាទិត្យទេមានន័យថាក្នុងរយៈពេលមួយអាទិត្យហ្នឹងគឺផ្កាហ្នឹងរីកស្អាតរីកពេញដើមទាំងអត់ទាន់ជ្រុះទេតែចាប់ពី8ថ្ងៃមានន័យថាលើកពីមួយអាទិត្យទៅគឺផ្កាហ្នឹងចាប់ដើមធ្លាក់ហើយចាប់ដើមជ្រុះម្ដងបន្តិចអញ្ចឹងដល់ពេលយើងទៅផុតមួយអាទិត្យហ្នឹងគឺយើងអត់សូវឃើញផ្កាហ្នឹងស្អាតទេវារៀងជ្រុះស្លឹកខ្លះវាអត់ពេញដើមទេតែបើក្នុងរយៈពេល7ថ្ងៃដែលចាប់ដើមរីកហ្នឹងគិតពីថ្ងៃរីកទៅហ្នឹងគឺ7ថ្ងៃផ្កាហ្នឹងគឺពេញតែម្ដងណាគឺរីកស្អាតតែម្ដងអត់មានជ្រុះទេអញ្ចឹងយើងអាចប្រើពាក្យថា hanami ですねអញ្ចឹងដូចគ្នាដែរពាក្យមួយនេះបើសិនជាយើងមើលទៅតាមអក្សរគឺយើងអាចយល់បានពាក្យថា hana គឺផ្កា mi គឺមកពីពាក្យថា miru មានន័យថាមើលអញ្ចឹងមើលផ្កាដូច្នេះបើយើងមើលទៅតាមអក្សរគឺយើងអាចយល់បានណាប៉ុន្តែពាក្យនេះគឺជានាមទេអញ្ចឹងដើម្បីប្រើឲ្យទៅជាកិរិយាសព្ទបានគឺយើងដាក់ពាក្យថា suru ですね hanami o suru មានន័យថាមើលផ្កាឬក៏គយគន់ផ្កានឹងឯងですねចុះយើងរៀនអានទាំងអស់គ្នា hanami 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 មានន័យថាការទស្សនាផ្កាសាគុរារីចុះយើងទៅមើលពាក្យបន្ទាប់ hantai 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 មានន័យថាផ្ទុយឬក៏ប្រឆាំង opposition ចឹងពីថា hantai នេះគឺយើងអាចបកបានពីរមានន័យថាផ្ទុយនេះគឺយើងចង់និយាយពីទិសដៅផ្ទុយគ្នាអាហ្នឹងគឺយើងប្រើពាក្យថា hantai ដែរហើយនៅក្នុងន័យមួយទៀតគឺយើងប្រើពាក្យថាប្រឆាំងអីគេមួយនេះយើងបកថាប្រឆាំងហ្នឹងដែលថាយើងប្រឆាំងនឹងគំនិតរបស់នរណាម្នាក់ឬក៏យើងប្រឆាំងជាមួយនឹងប៉ាម៉ាក់របស់យើងឧទាហរណ៍គាត់និយាយអីគេមួយយើងអត់ធ្វើតាមគាត់អាហ្នឹងគឺយើងប្រើពាក្យថា hantai ដែរですねអញ្ចឹងដើម្បីប្រើពាក្យនេះជាកិរិយាសព្ទបានយើងត្រូវបូកពាក្យថា suru នៅខាងក្រោយですねទៅជា hantai suru ឧទាហរណ៍យើងនិយាយថា okasan ni hantai suru okasan ni hantai suru មានន័យថាប្រឆាំងជាមួយនឹងម៉ាក់ឬក៏ប្រឆាំងជាមួយនឹងម្ដាយですねចឹងនៅទៅរៀនអានទាំងអស់គ្នា hantai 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 មានន័យថាផ្ទុយឬក៏ប្រឆាំងចឹងទៅមើលពាក្យបន្ទាប់ harau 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 មានន័យថាបង់លុយ to pay ឧទាហរណ៍ okane o harau okane o harau មានន័យថាបង់លុយពីថា okane គឺលុយ harau នោះគឺយើងចង់បង្ហាញពីការបង់នោះដូចថាយើងបង់លុយនឹងឯងនេះទេចឹង okane o harau មានន័យថាបង់លុយអញ្ចឹង harau នោះគឺយើងអាចបកថាបង់ប៉ុន្តែក្នុងន័យបង់លុយបង់ពន្ធបង់អីឲ្យតាក់ទងទៅនឹងលុយនោះគឺយើងប្រើពាក្យ harau នឹងឯងនេះទេចឹងនឹងរៀនអានទាំងអស់គ្នា harau harau មានន័យថាបង់លុយអញ្ចឹងឡើងទៅមើលពាក្យបន្ត発音មានន័យថាការបញ្ចេញសំឡេង pronunciation ឧទាហរណ៍発音を練習する発音を練習するមានន័យថាវឹកហាត់ការបញ្ចេញសំឡេងជាធម្មតានៅពេលដែលយើងរៀនភាសាបរទេសគឺយើងត្រូវតែវឹកហាត់ការបញ្ចេញសំឡេងរបស់យើងនេះដើម្បីឲ្យដូចទៅនឹងជនជាតិដើមនេះដើម្បីគេស្ដាប់បានយើងនិយាយអញ្ចឹងហើយយើងប្រើពាក្យថា 発音を
練習するពាក្យថា練習するមានន័យថាវឹកហាត់ឬក៏អនុវត្តអញ្ចឹងដល់ពេលយើងនិយាយថា発音を練習するមានន័យថាអនុវត្តការបញ្ចេញសំឡេងដូច្នេះយើងនឹងរៀនអានទាំងអស់គ្នា発音発音発音មានន័យថាការបញ្ចេញសំឡេងចឹងទៅមើលពីបន្ទាប់林林មានន័យថាព្រៃ forest ឧទាហរណ៍林に動物がいる林に動物がいるមានន័យថាមានសត្វនៅក្នុងព្រៃអញ្ចឹងពាក្យថា林មានន័យថាព្រៃ動物មានន័យថាសត្វがいるមានន័យថាមានអញ្ចឹងមានសត្វនៅក្នុងព្រៃចឹងនឹងរៀនអត្ថន័យគ្នា林មានន័យថាព្រៃចឹងនឹងទៅមើលពាក្យបន្ទាប់恥ずかしいមានន័យថាខ្មាស់អៀន embarrassed អញ្ចឹងយើងអាចនិយាយថាとっても恥ずかしいមានន័យថាខ្ញុំពិតជាខ្មាស់គេណាស់ឬក៏ខ្ញុំពិតជាអៀនណាស់ក្នុងន័យបែបហ្នឹងណាឧទាហរណ៍ថាយើងដើរយើងដួលឬក៏យើងដើរយើងចំពប់ជើងអីចឹងទៅនៅទីប្រជុំជនសិតតែមនុស្សយើងដើរយើងល្អិលដួលអញ្ចឹងនៅពេលយើងក្រោកឡើងយើងមានអារម្មណ៍ថា恥ずかしいមានន័យថាមានអារម្មណ៍ថាខ្មាស់គេព្រោះដួលនៅមុខគេក្នុងន័យបែបហ្នឹងយើងប្រើពាក្យ恥ずかしいមួយហ្នឹងですねអញ្ចឹងតើរៀនអានទាំងអស់គ្នា恥ずかしいមានន័យថាខ្មាស់អៀនអញ្ចឹងទៅមើលពីបន្ទាប់ hen មានន័យថាចម្លែក strange weird ឧទាហរណ៍彼はとっても変ですមានន័យថាគាត់គឺមើលទៅចម្លែកចឹង 彼មានន័យថាគាត់ とてもមានន័យថាណាស់ចឹងពាក្យ hen មានន័យថាចម្លែកនេះក្នុងលក្ខណៈថាគឺខុសពីគេចឹង 彼はとても変ですមានន័យថាគាត់ពិតជាចម្លែកខ្លាំងណាស់ក្នុងន័យបែបហ្នឹងですねចឹងនឹងត្រៀមអានទាំងអស់គ្នា hen មានន័យថាចម្លែកចឹងទៅមើលពីបន្ទាប់ henji មានន័យថាឆ្លើយតប reply answer response ជាឧទាហរណ៍早く返事するមានន័យថាប្រញាប់ឆ្លើយតបណាចឹងពាក្យថា早くគឺប្រញាប់ឬក៏លឿន henji មានន័យថាឆ្លើយតបមានន័យថាឧទាហរណ៍ថាគេសួរមកយើងឬក៏គេផ្ញើសារមកយើងសួរពីរឿងអីមួយយើងឆ្លើយតបទៅគេវិញអាហ្នឹងគេហៅថា henji ですねចឹង henji するជាកិរិយាសព្ទ henji ទៅទេជានាមនេះមានន័យថាការឆ្លើយតបចឹងនឹងរៀនអានទាំងអស់គ្នា henji មានន័យថាការឆ្លើយតបចឹងយើងទៅមើលពាក្យចុងក្រោយរបស់យើង he មានន័យថាភ្លើង fire ចឹងយើងអាចនិយាយថា he が強くなるមានន័យថាភ្លើងកាន់តែឆេះខ្លាំងឡើងですねចឹងពាក្យថា he ភ្លើង強くなるមានន័យថាកាន់តែខ្លាំងឡើងចឹង he が強くなるមានន័យថាភ្លើងកាន់តែខ្លាំងឡើងですねគឺក្នុងន័យថាភ្លើងនោះវាកាន់តែឆេះខ្លាំងទៅចឹងត្រៀមអានទាំងអស់គ្នា he មានន័យថាភ្លើងいかがでしたかខ្ញុំមានអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះជាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំពាក្យទាំងអស់នេះហើយអាចយកពាក្យទាំងអស់នេះមកប្រើបានដោយខ្លួនឯងអញ្ចឹងដើម្បីចង់ដឹងអ្នកទាំងអស់គ្នាបានចងចាំពាក្យដែលបានរៀននឹងហើយឬនៅតោះហិនទៅសាកល្បងតេស្តទាំងអស់គ្នាចំពោះតេស្តនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងតោះចាប់ផ្ដើមទាំងអស់គ្នា
យ៉ាងម៉េចអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ហើយឬនៅបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំពាក្យដែលបានរៀននៅថ្ងៃនេះរួចហើយចំពោះអ្នកដែលមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនឹងឡើងវិញហើយត្រឡប់មកធ្វើតែម្ដងទៀតដើម្បីកាន់តែចាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ